ចំណុចទី3ហ្នឹងរបស់ដែរក៏ខ្វក់មិនប្រកាសថាវាអត់ល្អបើសិនបើយើងមានប្រាជ្ញានៅក្នុងការផ្លាស់ប្ដូរវាយើងឃើញថាលាមកសាទកាក់សំណផ្ទះបាយអីសុទ្ធតែជារបស់ក៏ខ្វក់របស់ដែរអត់ល្អប៉ុន្តែទាំងអស់គ្នាដឹងឯអាហ្នឹងគឺជាជីសំខាន់ណាដែលអាចធ្វើឲ្យដើមឈើមួយដុះលូតលាស់ចេញផ្លែផ្កាបានឫសឈើវាចេះផ្លាស់ប្ដូរអារបស់កខ្វក់ហ្នឹងឲ្យទៅជាជីវជាតិសម្រាប់ដើមឈើខ្លួនឯងនៅក្នុងជីវិតយើងក៏ដូចគ្នាដែរយើងជួបការលំបាកជួបរឿងអីក៏ដោយយើងអាចរៀនសូត្រពីការលំបាកហ្នឹងហើយធ្វើខ្លួនឯងឲ្យខ្លាំងជាងមុនអ្នកដែលរឹងមាំជាងពីមុនគោលគំនិត3ដើម្បីចែករំលែកទៅកាន់អ្នកទាំងអស់គ្នាអំពីដើមឈើយើងឃើញថាពេលដែលយើងដាំដើមឈើដំបូងប៉ះសិនបើវាអត់ទាន់មានឬកែវចាក់ចូលជ្រៅទៅក្នុងដីទេប៉ះសិនបើយើងផ្លាស់ទីវាទៅដាំកន្លែងផ្សេងឬចុះឬឡើងវាអាចធ្វើឲ្យដើមឈើហ្នឹងទន់ខ្សោយឬក៏ស្លាប់បានដើមឈើមួយដែលរឹងមាំបានវាមានឫសកែវចាក់ចូលទៅក្នុងដីជ្រៅមែនទែនដើម្បីអាចទប់នឹងកម្លាំងខ្យល់ឬក៏ទប់នឹងទឹកភ្លៀងបានដើមឈើយ៉ាងណាជីវិតរបស់យើងក៏ដូចគ្នាដែរជីវិតយើងអាចរឹងមាំបានលុះត្រាតែឫសកែវរបស់យើងនឹងរឹងមាំដែរឫសកែវដែលខ្ញុំសំដៅនេះគឺសំដៅលើចិត្តរបស់យើងចិត្តដែរទទួលបានការហាត់ពត់លត់ដំនៅពេលដែលយើងជួបបញ្ហាមិនថាជាការលំបាកភាពបរាជ័យយើងដើរដួលឬក៏អីក៏ដោយប៉ះសិនបើចិត្តរបស់យើងរឹងមាំយើងអាចទប់ទល់នឹងស្ថានភាពមួយនឹងបានហើយរៀនសូត្រពីស្ថានភាពមួយនឹងហើយធ្វើខ្លួនឯងឲ្យខ្លាយទៅជំនួសដែលរឹងមាំជាងមុនចំណុចទី2រឿងដែលល្អស្ទើរត្រូវការពេលវេលាទាំងអស់យើងឃើញថាតម្រាំតដើមឈើមួយអាចដុះលូតលាស់មានផ្លែមានផ្កាផ្ដល់ម្លប់ឲ្យយើងបានវាត្រូវការពេលយូរមែនទែនมันអាចថាដាំថ្ងៃហ្នឹងស្អែកឡើងចេញម្លប់ចេញផ្លែផ្កាបានទេនៅក្នុងជីវិតរបស់យើងក៏អត់ខុសគ្នាដែរយើងធ្វើរឿងដែលល្អមួយវាត្រូវការចំណាយពេលអត់អាចធ្វើតែមួយយប់ពីរយប់ស្អែកឡើងយើងទទួលបានលទ្ធផលទទួលបានភាពជោគជ័យទេយើងមើលគ្រាន់តែហ៊ានដើម្បីបានសញ្ញាបត្របាក់ដប់មួយយើងចំណាយពេល12ឆ្នាំដើម្បីសាងសង់ផ្ទះមួយគេចំណាយពេល1ឆ្នាំដើម្បីសាងសង់អគារមួយគេចំណាយពេល 3-4 ឆ្នាំអញ្ចឹងនៅក្នុងជីវិតយើងរឿងអីក៏ដោយគោដៅអីក៏ដោយធ្វើសុទ្ធតែត្រូវការពេលវេលាត្រូវការភាពអត់ធ្មត់ខិតខំប្រឹងប្រែងធ្វើវារាល់ថ្ងៃអត់មានរបស់ល្អណាធ្វើមួយថ្ងៃទៅបានជោគជ័យធ្វើមួយថ្ងៃទៅចេញលទ្ធផលទេអញ្ចឹងទាំងអស់គ្នាកុំបោះបង់ខិតខំប្រឹងប្រែងហើយរៀនសូត្រពីដើមឈើដើមឈើអាចខ្លាចជាមនុស្សឲ្យមនុស្សបានត្រូវការពេល5ឆ្នាំទៅ10ឆ្នាំអញ្ចឹងគោដៅរបស់យើងក៏ត្រូវការពេលវេលាដែរវាអត់មានផ្លូវកាត់ធ្វើអីទៅស្អីឡើងជោគជ័យបានទេចំណុចទី3ហ្នឹងរបស់ដែរក៏ខ្វក់មិនប្រកាសថាវាអត់ល្អបើសិនបើយើងមានប្រាជ្ញានៅក្នុងការផ្លាស់ប្ដូរវាយើងឃើញថាលាមកសាទកាក់សំណផ្ទះបាយអីសុទ្ធតែជារបស់ក៏ខ្វក់របស់ដែរអត់ល្អប៉ុន្តែទាំងអស់គ្នាដឹងឯអាហ្នឹងគឺជាជីសំខាន់ណាដែលអាចធ្វើឲ្យដើមឈើមួយដុះលូតលាស់ចេញផ្លែផ្កាបានឫសឈើវាចេះផ្លាស់ប្ដូរអារបស់កខ្វក់ហ្នឹងឲ្យទៅជាជីវជាតិសម្រាប់ដើមឈើខ្លួនឯងនៅក្នុងជីវិតយើងក៏ដូចគ្នាដែរយើងជួបការលំបាកជួបរឿងអីក៏ដោយយើងអាចរៀនសូត្រពីការលំបាកហ្នឹងហើយធ្វើខ្លួនឯងឲ្យខ្លាចជំនុំអ្នកដែលរឹងមាំជាងពីមុនខ្ញុំសង្កេតមើលខ្លួនឯងខ្ញុំខ្លាចជំនុំអ្នកដែលរឹងមាំនិងចាស់ទុំនៅពេលដែលខ្ញុំជួបបញ្ហាខ្ញុំរៀនសូត្រពីភាពបរាជ័យបានច្រើនជាងភាពជោគជ័យថាទៅពេលដែលលំបាកហ្នឹងបើសិនបើយើងមានភាពអត់ធ្មត់យើងរៀនសូត្រពីស្ថានភាពមួយនឹងបានហើយផ្លាស់ប្ដូរអាស្ថានភាពហ្នឹងទៅជារឿងដែលល្អទៅជាមេរៀនសម្រាប់ជីវិតរបស់យើងវិញ